ប្រុសស្អាតទំលាយរឿងមានអមនុស្សចង់មករស់នៅក្រោយកែសម្ផស្សបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងប្រុសស្អាតម្នាក់នៅក្នុងពេលថ្មីនេះកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍មែនតែនក្រោយពេលដែលមានការកែសម្ផស្សជាច្រើនដងដែលបង្ហាញខ្លួនឯងថាកាន់តែស្អាតនោះជាពិសេសគឺបានបង្ហាញនៅលើបណ្ដាញទំនាក់ទំនងសង្គមនិងល្បីលើ TikTok ក្រោយពេលដែលបទចម្រៀងរបស់អ្នកស្រីហឹមស៊ីវុនត្រូវបានកប់បាត់អស់រយៈពេលជាង20ឆ្នាំឥឡូវនេះបានក៏ក្រើកឡើងវិញសារជាថ្មីក្រោយពេលដែលប្រុសស្អាតមានមន្តស្នេហ៍នេះបានបង្ហាញរូបរាងសារជាថ្មីនោះជាពិសេសបន្ទាប់ពីបង្ហាញមុខពេលបច្ចុប្បន្នខុសពីមុខអតីតកាលត្រូវបានអះអាងថាមានអមនុស្សចង់ឲ្យសុំមុខមាត់របស់គេវិញជាដើមដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជូសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីបន្ថែមទៀតក្រន់តែស្ដាប់ឮក៏មិនធម្មតាដែរចន្ទរាយុទ្ធបានទម្លាយរឿងមានអាប់មនុស្សចង់រស់នៅជាមួយនឹងខ្លួនប្រិយមិត្តជាច្រើនប្រកាសជាបានជ្រាបនិងបានស្ដាប់និងបានស្គាល់ហើយនៅអ្នកលក់អនឡាញល្បីឈ្មោះចន្ទរាយុទ្ធដែលមានឈ្មោះគណនី Facebook ហៅថាអូនស្អាតដែលមានវ័យក្មេងរូបនេះបានផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងនឹងធ្វើឲ្យមហាជនស្គាល់យ៉ាងច្រើនសូម្បីតែក្មេងចាស់ប្រុសស្រីក៏កាន់តែស្គាល់ដែរនៅអំឡុងពេលថ្ងៃកាន់បិណ្ឌដោយគាត់នឹងបានថតវីដេអូបង្ហោះលើគណនី Facebook TikTok អមដោយកាយវិការដៃកាន់ចានស្រាក់និងបាច់ផ្កាជាមួយនឹងបទចម្រៀងរបស់អ្នកស្រីហឹមស៊ីវុនដែលមានចំណងជើងថាមហាសន្តំយើងងាកមកមើលឲ្យដឹងរឿងផ្ទាល់ខ្លួនរបស់លោកចាន់តារាយុទ្ធវិញម្ដងដោយពេលថ្មីនេះនៅលើគេទំព័រ Facebook របស់លោកបានទម្លាយរឿងព្រឺមួយដែលលោកបានជួបរឿងផ្ទាល់តែម្ដងដែលក្នុងគណនី Facebook ឈ្មោះថាអូនស្អាតដែលឈ្មោះពិតរបស់លោកចាន់តារាយុទ្ធបាននិយាយប្រាប់ដោយរំលឹកទៅលើរឿងអតីតកាលកន្លងពេលដែលលោកបានកែសម្ផស្សនឹងលោកនឹងថាមុននឹងកែសម្ផស្សលោកបានបន់ស្រន់ថាសូមអរុគអរិយអ្នកតាថែរក្សាព្រឹកព្រៃជួយការកែសម្ផស្សឲ្យលោកនឹងដំណើរការដោយរលូនកាន់តែស្អាតនឹងសូមឲ្យមុខមាត់របស់លោកកែឲ្យស្អាតដោយប្រាថ្នាហើយនៅទីបំផុតមុខមាត់របស់លោកពិតជាប្រែខ្លាំងជាមនុស្សស្អាតដោយបំណងពិតប្រាកដមែនប៉ុន្តែការចាប់អារម្មណ៍នៅពេលនោះផងមកតែងតែមានវិញ្ញាណអមនុស្សមកនឹងតែងតែធ្វើឲ្យលោកនឹងព្រួយបារម្ភដោយគេនឹងទៀមទាកែសម្ផស្សក៏ដូចជាទៀមទាសម្រាប់របស់គេយកទៅវិញស្របពេលដែលលោកកែសម្ផស្សដូចនឹងវិញ្ញាណអមនុស្សដូចជាមួយនឹងមុខមាត់របស់គេដូច្នេះគេក៏ទៀមទាទៅវិញសូមជម្រាបផងដែរថាមុខមាត់របស់លោកគឺជាការកែនោះទេមិនមែនជាមុខស៊ីនពីកំណត់ឡើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា